ាញ់ខ្លាដែរមកជើងបន្តិចអើចុះអត់ទេតើបាញ់ឆ្ងាយពេកអត់ព្រមបានហើយបានហើយលូសិនទៅបានហើយលូសិនណាអើម៉ាក់តន់ផ្លុំក៏បានដែរម៉ាក់តន់ផ្លុំក៏បានដែរចាំដាក់កៅចាំផ្លុំចាំដាក់កៅចាំផ្លុំទៅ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 អរនោះត្រូវចាំមកដល់ត្រូវទេត្រូវទេត្រូវចាំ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 ទៅទៅណាស់ត្រៃយោណាទៅទៅណាស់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 
ចាំបន្តិចទៀតអានេះបណ្ដោះអានោះតិចបានហើយកុំឲ្យច្រើនអីយ៉ាលើអានោះចូលរន់ហើយទៅអីអានោះអាក្រោយហើយឲ្យចូលរន់ទៀតចូលឲ្យជ្រៅបន្តិចអើតើទលាកមកអាចិនទលាកតិចតិចរុញមកកើតតិចមកកើតតិចខាងនេះមកខំៗមកខ្លាច់មកកើតតិចមកកើតមកកើតត្រីមកកើតតិចបង្ហើបឡើងលើតិចតើបង្ហើបតើរុញបង្ហើបបង្ហើបតិចទៀតបង្ហើបតើទីមកកើតឲ្យដល់កណ្ដុះវាអើនៅនោះអើបានដាក់ដាក់ដាក់អើនោះនោះបានទៅតាប់